សន្លឹកពន្ធនិងផ្លាកលេខពុកម៉ែបងប្អូនបាទឆ្នាំ011បាទឆ្នាំ011និងឆ្នាំ012ពុកម៉ែបងប្អូនបាទរថយន្តថ្មីថ្មីតែម្ដងពុកម៉ែបងប្អូនបាទបន្ទុកក៏ខ្ពស់ណាពុកម៉ែបងប្អូនបាទបន្ទុកក៏ខ្ពស់បាទថ្មីថ្មីមែនទែនពុកម៉ែបងប្អូនបាទបាទតានីអត់មានបុកមានកាត់តទេពុកម៉ែបងប្អូនបាទ3គ្រឿងនេះថ្មីមែនទែនតាទៅចូលស្តុកថ្មីណាពុកម៉ែបងប្អូនបាទ3គ្រឿងនេះថ្មីមែនទែនពុកម៉ែបងប្អូនបាទ បីគ្រឿងនេះថ្មីមែនទែនពុកម៉ែបងប្អូនបាទបាទសាច់ដែកខ្ចីតែម្ដងណាបងប្អូនណាសាច់ដែកខ្ចីតែម្ដងពុកម៉ែបងប្អូនបាទតម្រូវការជិះបាទលក្ខណៈគ្រួសារឬក៏ទិញបាទឲ្យកូនជិះពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនបាទថ្មីមែនទែនបាទមួយគ្រឿងនេះបាទថ្មីមែនទែនបាទបីគ្រឿងនេះខ្ចីទាំងអស់បាទពុកម៉ែបងប្អូនបីគ្រឿងគឺខ្ចីទាំងអស់បាទពុកម៉ែបងប្អូនណាសន្លឹកពុននិងផ្លាកលេខបាទនេះផ្លាកលេខប្រភេទរថឡានរថយន្តផ្លាកលេខបាទផ្លាកលេខស្រាប់បានមកទឹកស្រុកខ្មែរពុកម៉ែបងប្អូនណាបាទតម្លៃក៏បធូរថ្លៃសមរម្យទៀតពុកម៉ែបងប្អូនបាទសំខាន់គឺបន្ទុកខ្ពស់ option អាមេរិកទាំងអស់ពុកម៉ែបងប្អូន option អាមេរិកទាំងអស់ option អាមេរិកទាំងអស់ពុកម៉ែបងប្អូនបាទ3គ្រឿងនេះខ្ចីតែម្ដងពុកម៉ែបងប្អូនបាទទៅរៀបចំឲ្យថ្មីថ្មីស្អាតភ្លឹងតែម្ដងពុកម៉ែបងប្អូនណាបាទមើលក្រៅខ្លះសិនបន្តិចទៀតជាខ្ញុំបង្ហាញក្នុងពុកម៉ែបងប្អូនណាតម្រូវការជិះបាទចំណាយថវិកាតិចពុកម៉ែបងប្អូនណាស៊ីសាំងតិចប្រភេទរថយន្តប្រុសនេះគឺបច្ចុប្បន្នបាទគឺការលក់ដាច់ពុកម៉ែបងប្អូនណាតម្រូវការពុកម៉ែបងប្អូនគឺជិះច្រើនបាទគឺជិះច្រើនពុកម៉ែបងប្អូនបាទជិះច្រើនបាទរថយន្តប្រុសទៅតែចូលស្តុកថ្មីបងប្អូនណា3គ្រឿងពុកម៉ែបងប្អូន3គ្រឿងស្អាតភ្លឹងតែម្ដងពុកម៉ែបងប្អូនបាទបន្ទុកខ្ពស់ option អាមេរិកពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនទិញបាទអាសារអូតូឆែកហ៎បាទរអូតូឆែកត្រូវតែម្ដងពុកម៉ែបងប្អូនបាទត្រូវតែម្ដងបាទអានេះ option អាមេរិកពុកម៉ែបងប្អូនមាន option អាក្រេណាពុកម៉ែបងប្អូនណាបាទ option អាមេរិកពុកម៉ែបងប្អូន3គ្រឿងខ្ចីញែងតែម្ដងពុកម៉ែបងប្អូនណាតម្រូវការស្រូតឡើងពុកម៉ែបងប្អូនលក់នៅផ្លូវព្រៃសរនៅសង្កាត់ព្រៃវែងកើតខណ្ឌកោរាជធានីភ្នំពេញពុកម៉ែបងប្អូននេះខ្ចីតែម្ដងបងប្អូនអើខ្ចីតែម្ដងបាទទឹកថ្នាំនិយាយពីស៊ីនចង់មកជុំមកជុំតែម្ដងពុកម៉ែបងប្អូនបាទបន្ទុកសុទ្ធតែចិត្តលើទាំងអស់ពុកម៉ែបងប្អូនបាទឆ្នាំ011និង012បាទប្រភេទផ្លាកលេខនេះពណ៌សនេះ011ពុកម៉ែបងប្អូនហើយសន្លឹកពុននេះក្នុងលឿងទៀតពុកម៉ែបងប្អូនបាទអបបាទក្នុងលឿងទៀតណាបងប្អូនណាបាទបាទបច្ចុប្បន្ននេះគឺក្នុងលឿងបាទជីបាទពុកម៉ែបងប្អូនតម្រូវការច្រើនបាទប្រភេទក្នុងលឿងនេះបងម៉ែបងប្អូនណានេះបាទមួយគ្រឿងនេះបាទឆ្នាំ011ក្នុងលឿងទៀតពុកម៉ែបងប្អូនប្រភេទឡានផ្លាកលេខអាស្លឹកពុនណាសូមអធិស្ឋានពុកម៉ែបងប្អូនបាទបាទមួយគ្រឿងនេះស្លឹកពុនពុកម៉ែបងប្អូនតិចទៀតខ្ញុំបង្ហាញជូនខាងក្នុងឲ្យពុកម៉ែបងប្អូនមើលតែម្ដងពុកម៉ែបងប្អូនតម្រូវការបាទអាចអញ្ជើញមកមើលបានណាពុកម៉ែបងប្អូនទីតាំងនៅផ្លូវព្រៃសរពុកម៉ែបងប្អូនបាទនេះយីហោក្រាំងសុកមានលៀប6មួយដើមទីតាំងនៅផ្លូវព្រៃសរពុកម៉ែបងប្អូនឡានខ្ចីតែម្ដងពុកម៉ែបងប្អូនបាទឡានស្អាតស្អាតភ្លឹងភ្លឹងតែម្ដងពុកម៉ែបងប្អូនណាបាទក្នុងលឿងពុកម៉ែបងប្អូននេះបាទពណ៌សកាម៉ៃក្នុងលឿងទៀតពុកម៉ែបងប្អូនឡានខ្ចីតែម្ដងបាទអានេះ011ដែរពុកម៉ែបងប្អូនអានេះប្រភេទផ្លាកលេខបាទមកទឹកស្រុកខ្មែរពុកម៉ែបងប្អូនណាប្រើម្ចាស់ដើមតែម្ដងហើយមកគ្រឿងនេះក៏ម្ចាស់ដើមដែរពុកម៉ែបងប្អូនបាទជិះតិចជិះតិចមែនទែនបាទផ្លាកលេខ CC បាទ CC CC បាទ C ពីរដងបាទពុកម៉ែបងប្អូនបារាំងហៅ C អង់គ្លេសហៅ C បាទពុកម៉ែបងប្អូនបាទថ្មីថ្មីតែម្ដងពុកម៉ែបងប្អូនណាបាទបង្ហាញក្នុងអាបង្ហាញក្នុងអាដបូលអាស្លាប់ក្អែកនេះពុកម៉ែបងប្អូនមើលតែបន្តិចសិនបាទពុកម៉ែបងប្អូននេះខ្ចីតែម្ដងពុកម៉ែបងប្អូនបាទឡាស្អប់ភ្លឹងបាទនេះកម្រាល VIP ណាមកអេមតែម្ដងពុកម៉ែបងប្អូនណាឡានស្អាតភ្លឹងតែម្ដងបាទអានេះដបូលសល់ឡានទៀតពុកម៉ែបងប្អូនដបូលសល់ឡានទៀតបាទ012ពុកម៉ែបងប្អូនបាទ012ពុកម៉ែបងប្អូនបាទលក់ជូនពុកម៉ែបងប្អូនបាទប្រាប់តម្លៃទៅដល់កុំឲ្យពិបាកសួរក្នុង chat ពុកម៉ែបងប្អូនណា012ពុកម៉ែបងប្អូនដបូលសឡាលក់ជូនពុកម៉ែបងប្អូនតម្លៃ19000ណាពុកម៉ែបងប្អូន012រណាមានបាទពុកម៉ែបងប្អូនដបូលសឡាលក់ជូនពុកម៉ែបងប្អូន19000ជូនពុកម៉ែបងប្អូនបាទនេះមកគ្រឿងទៀតហើយបាទ011សាច់ខ្ចីបាទស្រីសសាច់ខ្ចីពុកម៉ែបងប្អូនណាខ្ចីញញតែម្ដងពុកម៉ែបងប្អូនបាទឡើងយិនឡើងអីមកអេមបាត់ហើយបាទប្រភេទឡានផ្លាកលេខពុកម៉ែបងប្អូនបាទឆ្នាំ011 ពុកម៉ែបងប្អូនបាទកម្រាល VIP ហើយមួយសេតទៀតហើយពុកម៉ែបងប្អូនបាទមើលតាប់ឡូមើលអញ្ជាងបាទនៅគ្រើមនៅម្ដងថ្មីចេះពុកម៉ែបងប្អូនបាទរៀបចំឲ្យស្អាតភ្លឹងភ្លឹងតែម្ដងពុកម៉ែបងប្អូនបាទជាទៅដឹងតែប្រើតែម្ដងពុកម៉ែបងប្អូនបាទឆ្នាំ011បាទលក់ជូនពុកម៉ែបងប្អូនទៀតហើយបាទប្រាប់កុំឲ្យអស់សង្ស័យបើបាក់ឆាតលក់ជូនពុកម៉ែបងប្អូនបាទតម្លៃ17500ពុកម៉ែបងប្អូនបាទតម្លៃលក់តែម្ដង17500ណាពុកម៉ែបងប្អូនណាបាទជួបមកមើលផ្ទាល់និយាយគ្នាអាចបានបន្តិចទៀតពុកម៉ែបងប្អូនណានេះឆ្នាំ011ពុកម៉ែបងប្អូនសកម្មៃបាទប្រើម្ចាស់ដើមទៀត option ខ្ពស់សត្វតែ option សត្វតែលើចិត្តតែម្ដងពុកម៉ែបងប្អូនណាខាងក្នុងនេះស្អាតភ្លឹងឆ្នាំ011បងប្អូនណាលក់ជូនពុកម៉ែបងប្អូនបាទ17500បាទអាចចុះជូនតិចតួចទៀតបាទអាចចុះជូនតិចទៀតបាទពុកម៉ែបងប្អូនណាអាចចុះជូនតិចតួចទៀតពុកម៉ែបងប្អូនបាទស្រោតឡើងស្រោតឡើងពុកម៉ែបងប្អូនកុំឲ្យឱកាសបាទដល់ល្អកន្លងផុតណាពុកម៉ែបងប្អូនបាទឡានស្អាតលក់តម្លៃពិសេសជូនពុកម៉ែបងប្អូនតែម្ដងបាទឆ្នាំ011បាទ17500បាទទៅរកណាបានបាទសូសកម្មៃបាទឯកសារប្រើម្ចាស់ដើមម្ចាស់ទី1ទេពុកម៉ែបងប្អូនណាភ្លឹងតែម្ដងបាទឡើងយិនហើយមកអេមតែម្ដងបាទនេះមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាមួយគ្រឿងទៀតហើយឆ្នាំ011ដូចគ្នាប្រភេទស្លឹកពុនបាទស្លឹកពុនណាបងប្អូនណាប្រភេទស្លឹកពុនណាពុកម៉ែបងប្អូនបាទឡានស្លឹកពុនតែម្ដងបាទអត់តាន់ប្រើទៅខ្មែរបាទបាទបើពុកម៉ែបងប្អូនអាសាហៅឡានឃ្លាំងឡានឃ្លាំងហ្នឹងបាទពុកម៉ែនេះឡានឃ្លាំងហ្នឹងហើយអត់តាន់ប្រើបាទពុកម៉ែបងប្អូនណាបាទសកម្មម៉ៃឆ្នាំ011ទៀតហើយពុកម៉ែបងប្អូនបាទបាទអត់តាន់ប្រើទេបាទក្នុងលឿងល្អោកខ្ចីញញតែម្ដងណាពុកម៉ែបងប្អូនណាបង្ហាញក្នុងទៀតឲ្យពុកម៉ែបងប្អូនមើលមកជុំហើយមើលក្នុងទៀតពុកម៉ែបងប្អូនបាទសូម្បីកៅអីនៅនៅអឺបាទនៅហុំស្គុតនៅឡើយទេពុកម៉ែបងប្អូននេះខ្ចីញញតែម្ដងបាទពុកម៉ែបងប្អូនណានេះក្នុងលឿងបាទបាទបច្ចុប្បន្ននេះគឺប្រើក្នុងលឿងច្រើនណាពុកម៉ែបងប្អូនបាទមិនថាឡានព្រុសឡានប្រភេទឡានអីទេរត់តែក្នុងលឿងនេះពុកម៉ែបងប្អូនអើយក្នុងលឿងបើកមកវាភ្លឺអញ្ចឹងពុកម៉ែបងប្អូនណាស្អាតភ្លឹងតែម្ដងបាទសូមកៅអីនៅថង់ឡើយបងប្អូនណាបាទស្រោតឡើងពុកម៉ែបងប្អូនបាទបន្តិចទៀតខ្ញុំប្រាប់តម្លៃជូនពុកម៉ែបងប្អូនទៀតបាទកុំឲ្យអស់សង្ស័យណាកុំឲ្យអស់ឲ្យអស់សង្ស័យណាបាទកុំឲ្យសួរបាទពិបាកសួរតាមឆាតកម្រាល VIP មួយឈុតដូចគ្នាពុកម៉ែបងប្អូនបាទសំខាន់ណាស់គឺកម្រាល VIP រៀបចេញមួយសេតតែម្ដងពុកម៉ែបងប្អូនរៀបចំមួយសេតតែម្ដងបាទកម្រាល VIP រួចស្រេចអស់លីងផ្សេងញ៉ាំតែម្ដងពុកម៉ែបងប្អូនណាឆ្នាំ011ស្លឹកពុនឆ្នាំ011ស្លឹកពុនពុកម៉ែបងប្អូនណាឡានខ្ចីតែម្ដងបាទបន្ទុកខ្ពស់រូបនៅអាមេរិកក៏មានដែរពុកម៉ែបងប្អូនណាបាទប្រហែលគ្រឿងរូបនៅអាមេរិកមានទាំងអស់ពុកម៉ែបងប្អូនបាទក្នុងលឿងឆ្នាំ011ពុកម៉ែបងប្អូនលក់ជូនពុកម៉ែបងប្អូន17500បាទពុកម៉ែបងប្អូន17500អា18500សូមអធិស្ឋានពុកម៉ែបងប្អូនបាទសូមអធិស្ឋាន18500បាទប្រភេទស្លឹកពុនបាទនោះ17500បាទពុកម៉ែបងប្អូនណាអានេះប្រភេទស្លឹកពុនពុកម៉ែបងប្អូនលើស1000អានេះ17500បាទច្រឡំវិញប្រាប់ពុកម៉ែបងប្អូនតម្លៃមិនច្រឡំបាទច្រឡំអាស្លឹកពុនវាទៅផ្លាកលេខបាទពុកម៉ែបងប្អូនណាជាស្រ័យឡានខ្ចីតែម្ដងពុកម៉ែបងប្អូនណា3គ្រឿងទៅតកាត់បានចូលក្តៅក្តៅពុកម៉ែបងប្អូនណារថយន្តព្រុសណាឆ្នាំ011 2គ្រឿងពណ៌សកម្មនេះហើយនេះសល់ឡាដបូលសល់ឡាឆ្នាំ012បានខ្ចីតែម្ដងដបូលសល់ឡាណាឆ្នាំ012ពុកម៉ែបងប្អូនសុទ្ធតែម្ចាស់ដើមទាំងអស់ពុកម៉ែបងប្អូនបានបាទប្រើតែម្ចាស់ប្រើតែម្ចាស់ទេពុកម៉ែបងប្អូនអានេះ012ពុកម៉ែបងប្អូនណាបាទហើយនឹង011ពីរគ្រឿងនោះពុកម៉ែបងប្អូនបាទឡានខ្ចីខ្ចីតែម្ដងណាពុកម៉ែបងប្អូនបាទឡានខ្ចីខ្ចីតែម្ដងពុកម៉ែបងប្អូនហើយក៏មានការបង់រំលោះ25កាត់ក្រុងផងដែរពុកម៉ែបងប្អូនបាទមាន1000ដល់2000អាចសិក្សាបានហើយបាទពុកម៉ែបងប្អូនណាហើយបាទអតិជនក្នុងភ្នំពេញបាទមួយរយៈមុនសិក្សាតែមួយថ្ងៃពុកម៉ែបងប្អូនបានឡានជិះតែម្ដងបាទសិក្សាមួយថ្ងៃអតិជនបាទឲ្យតែឯកសារមកដាក់មកគ្រប់ពុកម៉ែបងប្អូនណាបាទសូមគោរពអរគុណពុកម៉ែបងប្អូនតែងតែតាមដានបាទការ live និងវីដេអូរបស់ខ្ញុំបាទ page របស់ខ្ញុំបាទឃ្លាំងរបស់ខ្ញុំបាទបាទសូមគោរពជូនពរណាពុកម៉ែបងប្អូនក្នុងឱកាសឆ្នាំថ្មីបាទឆ្នាំខ្មែរយើងនេះបាទសូមជូនពរបាទសុខភាពល្អសំណាងល្អគ្រប់ក្រុមគ្រួសារហើយការ live មានការបាទបាទនិយាយទៅវាខ្វះខាតអីសំខាន់ទៅអភ័យទោសពីដំណាក់ពុកម៉ែបងប្អូនផងបាទហ្នឹងហើយហើយជូនពរបាទឲ្យ បាទរត់ទទួលទានមានបានណាគ្រប់ក្រុមគ្រួសារតែម្ដងបាទពុកម៉ែបងប្អូនតម្រូវការឡានស្អាតស្អាតកុំភ្លេចបាទឃ្លាំងសុកមានលៀបយើងខ្ញុំណោះ6មួយដើមណាទីតាំងនៅផ្លូវព្រៃសរហើយអាច search ទៅ Telegram តាមរយៈ071 905ដើមលេខ1បាទសូមគោរពអរគុណសូមគោរពលា។